ស្តីពីរដ្ឋសភានីតិកាលទី5បើកសម័យប្រជុំដំបូងអគ្គលេខាធិការដ្ឋានរដ្ឋសភាសូមជម្រាបជូនសាធារណជនថានៅថ្ងៃច័ន្ទទី28ខែកញ្ញាឆ្នាំ2018វេលាម៉ោង8ព្រឹករដ្ឋសភានីតិកាលទី5នឹងបើកសម័យប្រជុំដំបូងក្រោមព្រះរាជាធិបតីភាព ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅវិមានរដ្ឋសភាពិធីបើកសម័យប្រជុំរដ្ឋសភានីតិកាលទី5ដំបូងនឹងត្រូវផ្សាយបន្តផ្ទាល់តាមរយៈទូរទស្សន៍ជាតិកម្ពុជាតតកវិទ្យុជាតិ FM 96 MHz និងវិទ្យុវត្តភ្នំ 105.70 MHz ចាប់ពីម៉ោង8ព្រឹកអាស្រ័យដោយបានជម្រាបជូនសូមសាធារណជនមេត្តាជ្រាបភ្នំពេញថ្ងៃទី17ខែកញ្ញាឆ្នាំ2013អគ្គលេខាធិការដ្ឋានរដ្ឋសភា